ខ្ញុំពិតជាអត់យល់ពីចរិតណាំសេងនឹងហ្មងបងប្អូនពីគេហើយតែធ្វើចរិតដូចប្រច័នគេទៀតបងច្រានខ្ញុំអស់ចិត្តហើយច្រានជាមួយចែកមើលទៅបងប្អូនគឺថាសមអត់ ហើយយើងហ្នឹងអត់ហៅម្នាក់ហ្នឹងហៅណាប្រែហៅណាណាប្រែខ្ញុំអត់ចង់ឃើញថានឹងស្វិនមុខខ្ញុំទេ ខ្ញុំមិននៅមុខយើងណាយើងនឹងអង្គុយនៅថ្ងៃណាណា តែខ្ញុំឃើញគឺខ្ញុំនេះហើយ មកដល់ទាញអញទាញសាអញកវត្តគាត់អញថត ហើយយើងនឹងចាំណែមកខំមកគេញ៉ៃញ៉ៃស្អីគេហើយ អីចុះឃើញណាំទិញបែកគ្នាតើ បែកគ្នាតែហាមនុស្សបែកគ្នាព្រាមភ្លាមមកថនមុខខ្ញុំតែ អី ទទួលយកបានណា បែកគ្នាក៏គេថតមានសិទ្ធអី ហើយខ្លួនឯងថតបាន ហើយសំខាន់ខ្លីណែថតមកការងារមែន ថតការងារ អឺបើការងារគេមានអី កណ្ដាលគេថាចង់ថតថតណាឆ្ងាយឆ្ងា អេ យមុខខ្ញុំមក ណាំស៊ីង ចាប់ពេលឯងថាមើលក៏ជួយ ខ្ញុំផ្សេងយើងផ្សំក៏មកមកពេល ឥឡូវឈប់ឈប់ឈប់ណាំងស៊ីងទៅហួសហេតុពេកដល់ពេលខ្លួនឯងមកការងារថតមួយប្រូជួយស្ពីតបានដល់ពេលគេថត TikTok ធម្មតាមួយផ្លែបាន សំបាច់តាមគេថត អើ ស្អីបើកចង់ណែជុំឯណាបាយមកខ្ញុំហី អញនិយាយមែនតបចូលថ្មីណាប៉ុន្តែញញសាហាវហ្មង គេថាសមឲ្យសមតែឯងណាយើងអត់សម3នាក់ណា ក្រោយវាមក3ថ្ងៃក្រោយវាមកចូលគួរដល់ម៉េចចូលមកពី3ថ្ងៃគេជេរកន្លះប្រទេសហាដល់ខ្លួននេះ ចេះចេះហើយយើងចង់ខ្ញុំចង់សួរយើងវិញយើងបែកគ្នាមួយគាត់ហើយគាត់ខ្ញុំលេង TikTok ខុសដែរមែន ខុសមិនត្រូវខុសខុសថតនៅមុខខ្ញុំបើហើយយើងចង់ថតការងារថតនៅឆ្ងាយយកឡើងកំថតនៅមុខខ្ញុំ ចាថាបើយើងបាត់ភ្នែកយើងអត់ឃើញ យើងអត់មើលទៅលោកវត្ត អូជំរឿពូណាថតមកណាអត់បានវីដេអូនេះជាមួយខ្ញុំយកផ្ញើមកទូចមើលខ្ញុំផយឃើញ អញនិយាយមែនក៏ដឹងតែខំអញឲ្យមកទូចទិញចេញហ្មងនិយាយមែន ដេញចេញណាឲ្យដល់អ្នកខមមិនគេខមមិនឲ្យដេញចេញ ហើយចូលមកដបលក្នុងសភាព ចង់ថាចេះអត់មានណាគេខមមិនថាដេញខ្ញុំចេញគេខមមិនថាជាស៊ីងស្អាតជាស៊ីងខ្ជូតជាស៊ីងល្បី ចង់និយាយថាបងប្អូនបងប្អូនឃើញវីដេអូហ្នឹងហើយបងប្អូនខមមិនថាចង់ឲ្យនេះម្នាក់ស្រីនេះនៅឬក៏ចេញចង់ឲ្យម្នាក់ស្រីនឹងចេញបងប្អូនជួយខមមិនណាបើចង់ឲ្យនៅខមមិនថាចង់ឲ្យនៅតែ ខមមិនបងប្អូន ខមមិនថាចង់ឲ្យចេញនេះ នឹងសង្ស័យខ្លាចខ្លាញ់ខ្លួនណា ខ្ញុំមិនស្រឡាញ់ទេ ចូលហ្មង បើខ្ញុំក្រុមការងារ គេក្រុមការងារគេត្រូវថតយល់អត់យើងត្រូវយល់ផងកុំប្រច័នហួសហេតុពេកពេលវិញយើងយើងថតបាន ខ្ញុំមិនប្រចាំទេខ្ញុំមិនថាចង់ឃើញខ្ញុំទៅភាពនៅមុខខ្ញុំយកឡាត់ ដដែលដដែលមួយថ្ងៃទៅមួយថ្ងៃខ្ញុំថតដដែលដដែល យកបើគេថត តែឥឡូវជំរឿវាបិទវីដេអូកាមេរ៉ា អូខូច ជំរឿវីដេអូខ្ញុំយកផយមកទូចមើលបណ្ដោយណៃចាំយកផវីដេអូហ្នឹង អត់ហ្នឹងហើយ អើឲ្យខ្មាស់គេម្ដងផយខ្មាស់គេម្ដងសាំដល់កណាំស៊ីងណាចេះលួងហើយមែននោះ ម៉ែ ចុះ ខ្ញុំមកពីអ្នកបងខ្ញុំមកគ្រាន់តែប្រាប់បង្ជាឲ្យទៅលួងសង្សារគាត់សិនណាពួកគាត់ហ្នឹងណាថាពួកខ្ញុំហ្នឹងណាសិតឈួតហើយចេះដឹងហើយនឹងផ្សេងលេងណាចេញមកភ្លើភ្លើហ្មងដល់ដឹងអីចឹងអាគេចិត្តត្រូវគ្នាហើយមកចាក់អុយឲ្យគេត្រូវគ្នាបងប្អូន ទូជីបច្រឹកអន់ចុយហ៎ និយាយមែន ឈឺចាប់នោះអញមែ មកជីចាប់ឯងច្រឹកអន់អត់ទៅមើលសង្សារតា អត់រឿងអញដែរ អើយ អញលក់បានចិត្តទេ គាត់តែលួងស្រីបណ្ណាចេះលួងហើយមែននោះ ម៉ែ ចុះអូគេហត់នោះខ្លួនឯង ហើយឡប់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 ទេ អាចសង្សារចេះតែមើល អេសង្សារអញចង់ទុកចោលបានរឿងអញទេ ថាថាបាយបាយគ្នាបាយត្រូវមានទំនួលខុសត្រូវ នេះអីនេះហែកមាត់ដល់គុំជា ទៅអីចង់ហែកមាត់ស្រីចឹងហ៎ តិចបាអត់ជួយហែកមាត់ដល់គុំជា អត់ទៅលួងសង្សារលួងអីមករកវាយបងខ្ញុំហ្នឹង អូឈួតទៅទៀតបងប្អូន ពីអ្នកបងប្អូនគេ អីមួយនេះដល់ចោលកធំហាច់ណា អេគេ អូ សង្សារ យ ជួយ សិនទៅ សង្សារជួយកផងស្អី អើយ មិនមិនគេអ្នកពីអ្នកបងប្អូន គេលើកគេលើករលោចោលតាក់អត់គិតទៅជួយសោះចឹង ងត់តែគេគេវារត់ថៃហ្នឹងរត់ថៃ អូថៃក្បាញ់យកជួយសង្សារទៅជួយឯង ចាំមិនទៅជួយ ព្រោះអីចឹង អើយម៉ែអញទៅមើលទីមើលអូនអាហ្នឹងលោតទឹកអីអូនអូនអើយលោតទឹកអី រឿងហូចសងសង លោតទឹកឡើយហ្នឹងអត់ងាប់ទេឡើយបូមមកមិនជ្រៅ និយាយមែនអញអញឆេញមួយនេះស្រា អូយអីខ្លីអើយខ្លីដល់គេពេញនឹងអត់ខ្លី អត់ដល់វាណាពេកអាសង្សារគេកំពុងចិត្តត្រូវគ្នាឯងមកដល់ហោះហាច់ហៅហាច់ហៅដាក់សង្សារគេហ៎ ខ្ញុំលោតទឹកណា អឺ ហេបាយតបងឲ្យបងអូនគេបាយឆ្នាំ បាយជួយមកតែឃើញបាយបាយភេទ គាត់ជ្រូកមិន ស្មានលុតទឹកដែរមិនខំភ័យ